បាទប្រិមិត្តអ្នកស្ដាប់ទាំងអស់អ៊ុនសុធាហ៊ានលះបង់សម្រាប់ដើម្បីថតរឿងសម័យប៉ុលពតរបស់ផលិតកម្មសាស្ត្រាតារាសម្ដែងខ្ពស់សង្ហាក៏មានឈ្មោះបោះសម្ដែងមួយរូបនៅក្នុងចង្កោមសិល្បៈគឺលោកអ៊ុនសុធាបានគេសម្គាល់ឃើញថាលោកនៅតែមានទីផ្សារខ្ពស់លើវិស័យភាពយន្តខ្មែរ ទេពកោសលសម្ដែងរបស់លោកត្រូវបានមហាជនកោតសម្គាល់ក្នុងចិត្តជានិច្ចតាមរយៈខ្សែភាពយន្តភាគនិងខ្នាតធំយ៉ាងណាមិញថ្មីៗនេះលោកបានចូលរួមសម្ដែងនៅក្នុងរឿងខ្សែជីវិតថ្មីកម្មចិន្តាទី3របស់ផលិតកម្មសាស្ត្រាសាស្ត្រាហ្វាមក្នុងសម័យដ៏សហើយជុំក្នុងនៃរបបប៉ុលពតគុកឥតចិញ្ចៀង លោកអ៊ុនសុធាបានប្រាប់អ្នកសារព័ត៌មានថាខ្សែរឿងជីវិតមួយនេះសួរថាពិបាកសម្ដែងទេខ្ញុំអាចនិយាយបានថាហត់ខ្លាំងនិងលះបង់ច្រើនក្នុងការសម្ដែងជាក់ស្ដែងមើលតែសភាពខ្ញុំក្នុងពេលថតនេះទៅដឹងហើយគឺមានការប្រឡាក់ប្រឡូកមុខខ្មៅសុទ្ធតែដីប្រឡាក់ពេញខ្លួននិងលះបង់កម្លាំងច្រើនក្នុងការថត រឿងមួយនេះគឺស្ថិតនៅក្នុងសម័យពលពតជាសម័យកាលមួយដ៏សែនវេទនាគ្រប់បែបយ៉ាងជាការពិតណាស់យើងធ្លាប់តែដឹងឮតាមរយៈការប្រាប់របស់ម្ដាយឪពុកគ្មានឡើយពាក្យថាសប្បាយហូបមិនឆ្អែតដេកមិនស្រួលរស់នៅតែក្នុងភាពភ័យខ្លាចតក់ស្លុតនិងមានរឿងជាច្រើនទៀតដែលចាស់ៗលោកបានដឹងនិងឆ្លងកាត់តារាប្រុសរូបនេះបានបន្តថា នេះគ្រាន់តែជាការសម្ដែងពិបាកប៉ុណ្ណឹងទៅហើយចោះទម្រាំម្ដាយឪពុកយើងធ្លាប់ឆ្លងកាត់រស់នៅសម័យនោះមិនដឹងថាគាត់លំបាកប៉ុណ្ណាទេការនឿយហត់របស់ពួកខ្ញុំប៉ុន្មានថ្ងៃនេះក៏មិនស្មើនឹងការនឿយហត់របស់ឪពុកម្ដាយខ្ញុំនិងពុកម៉ែបងប្អូនប្រជាជនខ្មែរដែលបានឆ្លងកាត់ក្នុងរបបសម័យប៉ុលពតពិតប្រាកដដែរ លោកអ៊ុនសុធាបានប្រាប់បន្តទៀតថារឿងនេះធ្វើឲ្យលោកបានមកជួបជាមួយនឹងដៃគូសម្ដែងចាស់គឺកញ្ញានីមនីនិតនិងបានរួមសម្ដែងជាមួយនឹងលោកមឿនអៃសុភិរិទ្ធលោកបន្ថែមទៀតថាខ្ញុំបានខកខានសម្ដែងជាមួយកញ្ញានីមនីនិតយូរណាស់មកហើយក៏ព្រោះតែរឿងនេះទើបឲ្យពួកយើងបានសម្ដែង ជួបគ្នាម្ដងទៀតហើយខ្ញុំដើរតួជាប្តីរបស់កញ្ញានីមនីនាតជាចុងក្រោយតារាប្រុសមានធំដំងរូបនេះក៏បានផ្ដាំផ្ញើទៅកាន់អ្នកគាំទ្រថាការសម្ដែងភាពយន្តនេះខ្ញុំសូមឧទ្ទិសជូនដល់វិញ្ញាណក្ខន្ធពុកម៉ែបងប្អូនជាប្រជាពលរដ្ឋខ្មែរទាំងអស់ដែលបានទទួលមរណភាពនៅក្នុងសម័យកាលប៉ុលពតសូមឲ្យខ្សែរឿងជីវិតមួយនេះស្ថិតក្នុងដួងចិត្តអ្នកគាំទ្រគ្រប់រូប